ជាស្ដាយលោកគ្រូអ្នកគ្រូនឹងមិនជួបប្រទះសិស្សដែលមានពិការភាពធ្ងន់ធ្ងរក្នុងថ្នាក់រៀនឡើយតែលោកគ្រូអ្នកគ្រូអាចជួបប្រទះសិស្សខ្សោយកំហើញខ្សោយការស្ដាប់និងសិស្សពិបាករៀនតើលោកគ្រូអ្នកគ្រូអាចដឹងដោយរបៀបណាថាកុមារណាម្នាក់នៅក្នុងថ្នាក់រៀនរបស់លោកគ្រូអ្នកគ្រូមានបញ្ហាស្ដាប់បញ្ហាកំហើញ ຫນຶ່ງបញ្ហាបិបាក់រៀនជំរាបសួរលោកគ្រូអ្នកគ្រូជាទីមេត្រីខ្ញុំបាទឈ្មោះតឹមសហែនជាអនុប្រធាននាយកដ្ឋានអប់រំពិសេសនៃกระทรวงអប់រំយុវជននិងកីឡាថ្ងៃនេះខ្ញុំនិយាយអំពីសិស្សដែលមានកំសោយការស្ដាប់ដើម្បីកំណត់សិស្សដែលមានកំសោយនៃការស្ដាប់យើងអាចមើលពីសកម្មភាពនិងអកបកេយារបស់សិស្ស ទាំងនោះនៅក្នុងថ្នាក់រៀនរួមមានផ្ទៀងតិចមកខាងស្ដាប់សំឡេងມັນឆ្លោយតបពេលគេហៅឈ្មោះឬផ្ដលការណែនាំនៅពេលកំពុងរៀនឬពេលមានសំឡេងខ្លាំងអាចពិបាកនិយាយការចងចាំមិនបានយូរឆាប់ភ្លេចมันមានតំណែងជំនួយអ្នកດົນຕីនិងតំណែងនៅមានកម្រិតมันហ៊ានអានលើ អប់រំតៃបបោមាត់គ្មានទំនុកចិត្តក្នុងការចូលរួមសកម្មភាពរៀនអាចមានអកបកេយាមិនសមរម្យក្នុងថ្នាក់រៀនជម្រាបសួរលោកគ្រូអ្នកគ្រូខ្ញុំឈ្មោះសំរិតសរមធ្វើការនៅអង្គការ OTI មានតួនាទីជាអ្នកបរាយផ្នែកអប្រុមបរិយាម័នខ្ញុំសូមជម្រាប ជូនលោកគ្រូអ្នកគ្រូពីការកំណត់អត្តសញ្ញាណសិស្សស ாய் កំឃើញទី1ប្រឹងបើផ្នែកព្រឹមព្រឹមពេលអាននៅលើកដាខៀនឬនៅក្នុងសិភៅទី2មានបញ្ហាក្នុងការអង្គុយឬមានបញ្ហាជាមួយវឌ្ឍននីននៅក្នុងថ្នាក់ទី3មិនចង់អានមិនចូររំទី4ការយកចិត្តទុកដាក់តិចតួ ទី5អាចជាក្បាលឬជាភ្នែកនេះញក់ទី6សរសៃមន្ត្រង់ជួរនឹងជន់លើគ្នាទី7អន្តរកម្មរវាងចលនាដៃនិងកំហើញចុកស ாய் ទី8អាចមានអកប្បកិរិយាមិនសមរម្យក្នុងថ្នាក់រៀនជម្រាបសួរខ្ញុំបាទឈ្មោះរស់សុខឌិន ខ្ញុំធ្វើការនៅអង្គការ RTI ខ្ញុំជាមន្ត្រីបច្ចេកទេសអប់រំបាយយ៉ាបានដើម្បីកំណត់សញ្ញានសិស្សដែលពិបាកក្នុងការរៀនយើងអាចពិនិត្យមើលសិស្សដែលមានអាយុបត់ទាំងនោះដូចជាខ្សោយការអានខ្សោយការសរសេរពិបាកអានពិបាកសរសេររៀនអនមុខវិជ្ជាគណិតនិងមុខវិជ្ជាតន្ត្រីទៀតការយកចិត្តទុកដាក់តិច ហើយមិនបានយល់ការចងចាំខ្សោយពិបាកធ្វើតាមការណែនាំពិបាកក្នុងការຈັດលំដាប់លំដោយអាចរំខានគេឯងឬមិនស្ដាប់ពេលគ្រូពន្យល់មិនចូលរួមសកម្មភាព